ខ្ញុំបាទឆាឡាំងសូមគោរពជម្រាបសួរប្រិមិត្តពីកម្មវិធីវិទ្យុវ៉ារីតាសអាស៊ីព័ត៌មានរបស់យើងក្នុងថ្ងៃនេះស្ដីអំពីរដ្ឋាភិបាលដាក់ចេញផែនការកាត់បន្ថយគ្រោះមហន្តរាយឆ្នាំ2024-2028ផែនការសកម្មភាពជាតិសម្រាប់កាត់បន្ថយហានិភ័យគ្រោះមហន្តរាយឆ្នាំ2024-2028ត្រូវបានផ្សព្វផ្សាយដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2024នេះក្រោមមតិប្រតិភពលោកគុណគីមទេសរដ្ឋមន្ត្រីអនុប្រធានទី1គណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយពិធីនេះមានការចូលរួមពីលោកស្រីវីការ៉ូសារីអូបូកេសប្រធានក្រុមការងារនិងអ្នកជំនាញការជាន់ខ្ពស់គ្រប់គ្រងហានិភ័យគ្រោះមហន្តរាយតំណាងធនាគារពិភពលោកនិងលោកស្រីក្លែឌូខាន់តំណាងអង្គការកម្មវិធីស្បៀងអាហារពិភពលោកប្រចាំកម្ពុជាព្រមទាំងថ្នាក់ដឹកនាំក្រសួងស្ថាប័នពាក់ព័ន្ធរដ្ឋបាលថ្នាក់ជាតិដៃគូអភិវឌ្ឍន៍អង្គការជាតិអន្តរជាតិកាកបាទក្រហមកម្ពុជានិងវិស័យឯកជនផងដែរលោកគុណគីមបានបានដឹងថាផែនការសកម្មភាពជាតិសម្រាប់កាត់បន្ថយហានិភ័យគ្រោះមហន្តរាយឆ្នាំ2024-2028ត្រូវបានរៀបចំរយៈពេល5ឆ្នាំម្ដងតាមអាណត្តិរបស់រដ្ឋាភិបាលនិងផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជាតិដោយអនុលោមតាមយុទ្ធសាស្ត្របញ្ជាការណ៍ដំណាក់កាលទី1និងក្របខ័ណ្ឌការងារសេនដៃសម្រាប់កាត់បន្ថយហានិភ័យគ្រោះមហន្តរាយឆ្នាំ2015-2030ដែលបានអនុម័តនៅសន្និសីទពិភពលោកលើកទី3នៃអង្គការសហប្រជាជាតិនៅទីក្រុងសេនដៃប្រទេសជប៉ុនកាលពីថ្ងៃទី18ខែមីនាឆ្នាំ2015ដែលមានអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាបានអញ្ជើញចូលរួមលោកបានបន្តថារដ្ឋាភិបាលកម្ពុជាបានរៀបចំផែនការសកម្មភាពជាតិដែលជាផ្នែកមួយនៃការខិតខំប្រឹងប្រែងបន្តដោះស្រាយបញ្ហាគ្រោះមហន្តរាយដែលបង្កឡើងដោយមុខសញ្ញាគ្រោះថ្នាក់ដូចជាទឹកជំនន់ខ្យល់កន្ត្រាក់ភាពរាំងស្ងួតអគ្គិភ័យការដួលរលំអាកាសនិងផលប៉ះពាល់ដទៃទៀតដែលបណ្ដាលមកពីការប្រែប្រួលអាកាសធាតុផែនការនេះត្រូវបានបន្តអនុវត្តចក្ខុវិស័យនិងកសាងសហគមន៍ប្រកបដោយសុវត្ថិភាពនិងភាពធន់សម្រាប់ការអភិវឌ្ឍជាតិប្រកបដោយចីរភាពនិងគោរពគោលដៅរួមគឺកាត់បន្ថយការបាត់បង់អាយុជីវិតការខាតបង់ផ្នែកសេដ្ឋកិច្ចនិងការខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធនឹងលើកកម្ពស់ការយល់ដឹងអំពីភាពធន់របស់សហគមន៍តាមរយៈការសម្របសម្រួលនិងកិច្ចសហប្រតិបត្តិការជាមួយគ្រប់ភាគីពាក់ព័ន្ធក្រោមកម្មវិធីអាទិភាពនិងគោលដៅយុទ្ធសាស្ត្រនីមួយៗផងដែរជាមួយគ្នានោះផែនការសកម្មភាពសម្រាប់កាត់បន្ថយហានិភ័យគ្រោះមហន្តរាយបានកំណត់គោលដៅយុទ្ធសាស្ត្រចំនួន4និងកម្មវិធីអាទិភាពចំនួន18សម្រាប់អនុវត្តបន្តឆ្នាំ2024-2028ដែលគ្រប់ភាគីពាក់ព័ន្ធត្រូវធ្វើសកម្មភាពស៊ីចង្វាក់គ្នារវាងក្រសួងស្ថាប័ននៃរដ្ឋាភិបាលផ្នែកសាធារណៈផ្នែកឯកជនដៃគូអភិវឌ្ឍន៍សង្គមស៊ីវិលសហគមន៍គ្រួសារនិងប្រជាជនដែលត្រូវយកចិត្តទុកដាក់អនុវត្តនៅទូនីតិនិងការទទួលខុសត្រូវលើការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនិងការកសាងភាពធន់ទៅនឹងគ្រោះមហន្តរាយក្នុងបរិបទនៃកលតិសៈនិងសមត្ថភាពរៀងៗខ្លួនគួរបញ្ជាក់ថាផែនការសកម្មភាពជាតិនេះ
មានសមិទ្ធផលរំពឹងទុកចំនួន8ចំណុច1ត្រូវបានចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងអស់2សកម្មភាពនៃការយល់ដឹងនិងចំណេះដឹងលើការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយនិងការគ្រប់គ្រងគ្រោះមហន្តរាយត្រូវបានធ្វើឲ្យប្រសើរឡើង3ប្រព័ន្ធព័ត៌មានគ្រប់គ្រងគ្រោះមហន្តរាយត្រូវបានធ្វើលំហូរដោយផ្សារភ្ជាប់ទៅនឹងសហគមន៍4សមាហរណកម្មកាត់បន្ថយហានិភ័យគ្រោះមហន្តរាយទៅក្នុងការអភិវឌ្ឍ5ផែនការត្រៀមបម្រុងសម្រាប់ឆ្លើយតបគ្រោះអាសន្នគ្រោះមហន្តរាយត្រូវបានរៀបចំ6គ្រឿងសម្ភារៈនិងមធ្យោបាយសំខាន់សម្រាប់ការពារនិងជួយសង្គ្រោះត្រូវបានពង្រឹង7ការអនុវត្តត្រូវប្រកបដោយចំណេះដឹងនិងការយល់ដឹងតាមបែបលក្ខណៈបច្ចេកវិទ្យានិងអនុវត្តសន្ទុះនិងនវានុវត្តទី8ភាពជាដៃគូជាមួយវិស័យឯកជននិងត្រូវបានការជួយគ្រប់គ្រងក្នុងឱកាសនោះក្នុងនាមសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីលោកគុនគីមបានអំពាវនាវគ្រប់ក្រសួងស្ថាប័នរដ្ឋាភិបាលដៃគូអភិវឌ្ឍវិស័យឯកជនសង្គមស៊ីវិលអង្គការមិនមែនរដ្ឋាភិបាលបន្តផ្ដល់កិច្ចសហប្រតិបត្តិការអនុវត្តសកម្មភាពដែលបានកំណត់ក្នុងផែនការសកម្មភាពជាតិសម្រាប់ការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយឆ្នាំ2024-2028ឲ្យបានសកម្មនិងជោគជ័យលោកគុនគីមក៏បានថ្លែងអំណរគុណចំពោះក្រសួងស្ថាប័នពាក់ព័ន្ធកាកបាទក្រហមកម្ពុជាកងកម្លាំងប្រដាប់អាវុធរដ្ឋបាលរាជធានីខេត្តសប្បុរសជនអង្គការជាតិនិងអន្តរជាតិនិងគ្រប់អ្នកពាក់ព័ន្ធទាំងអស់ដែលបានចូលរួមឆ្លើយតបគ្រោះមហន្តរាយមានប្រសិទ្ធភាពនាពេលកន្លងមកសម្ដេចបាបស្នើឲ្យមនុស្សជាតិប្រើប្រាស់ធម្មពលប្រកបដោយការទទួលខុសត្រូវសម្ដេចបាប Francisco បានមានបន្ទូលថាធម្មពលស្អាតទាមទារឲ្យមនុស្សទាញធម្មពលពីប្រភពកកើតឡើងវិញនិងការប្រើប្រាស់ប្រកបដោយការទទួលខុសត្រូវសំទុះ Vatican News បានឲ្យដឹងថានៅពេលដែលទ្រង់យាងទទួលជួបបុគ្គលិកនៃក្រុមហ៊ុនគ្រប់គ្រងការបញ្ចូលអគិសនីរបស់អ៊ីតាលីកាលពីចុងខែសីហាកន្លងទៅថ្មីៗនេះនៅក្នុងឱកាសនោះសម្ដេចបាបបានសម្ដែងការកោតសរសើរចំពោះការបដិញ្ញាចិត្តរបស់ពួកគេចំពោះការខិតខំបង្កើតធម្មពលស្អាតដំណាភាពនិងការទទួលខុសត្រូវប្រកបដោយក្រមសីលធម៌ដោយសង្កត់ធ្ងន់លើសារៈសំខាន់នៃការងាររបស់ពួកគេសម្រាប់ផលប្រយោជន៍រួមនិងបរិស្ថានសម្ដេចបាបបានមានបន្ទូលថាមនុស្សបានប្រើប្រាស់ធម្មពលកង្វក់ជាច្រើននៅលើភពផែនដីរបស់យើងជាពិសេសគឺធម្មពលហ្វូស៊ីលនិងប្រភពដែលមិនអាចកកើតឡើងវិញបានហើយការទាញយកធម្មពលទាំងនេះក៏បានបង្កឲ្យមានសង្គ្រាមកើតមានឡើងនិងជំរុញឲ្យមានការស្រេកគ្រានធម្មពលការកេងប្រវ័ញ្ចដោយគ្មានដំណាភាពជាដំណាក់នេះឱកាសនោះសម្ដេចបាបបានមានបន្ទូលនិងលើកទឹកចិត្តមនុស្សជាតិខិតខំទាញយកធម្មពលដែលកកើតឡើងវិញដែលជាធម្មពលស្អាតហើយក៏តម្រូវឲ្យសង្គមយកចិត្តទុកដាក់ទៅលើដំណាភាពនៃការប្រើប្រាស់ធម្មពលនិងទំនួលខុសត្រូវផងដែរនេះឱកាសនោះសម្ដេចបាបក៏បានរិះគន់នៅក្រុមហ៊ុនត្រៃនៃសង្គ្រាមមកលើប្រភពធម្មពលដោយមានបន្ទូលថាវាមិនមែនជារឿងចៃដន្យទេដែលក្នុងកំឡុងពេលសង្គ្រាមហេដ្ឋារចនាសម្ព័ន្ធដំបូងគេដែលរងគ្រោះមុនគេនោះគឺបណ្ដាញអគ្គិសនី
ព្រោះវាប៉ះពាល់ដោយផ្ទាល់ដល់ជីវិតគ្រួសារនិងធ្វើឲ្យក្រមសីលធម៌របស់មនុស្សធ្លាក់ចុះសម្ដេចបាបថ្កល់ទោសការវាយប្រហារភេរវកម្មនៅប៊ូគីណាហ្វាសូសម្ដេចបាបហ្វ្រង់ស៊ីស្កូបានថ្កល់ទោសចំពោះអំពើហិង្សាក្នុងប្រទេសប៊ូគីណាហ្វាសូនិងមជ្ឈបូព៌ាថ្លែងទៅកាន់គ្រីស្ទបរិស័ទដែលបានប្រមូលផ្ដុំគ្នានៅទីលានសន្តិសិលាកាលពីថ្ងៃអាទិត្យសម្ដេចបាបបានសម្ដែងនៅទុក្ខសោកនិងរន្ធត់ចំពោះការវាយប្រហារភេរវកម្មថ្មីៗនេះនៅទីក្រុងបាសាឡូហ្គោក្នុងប្រទេសប៊ូគីណាហ្វាសូដែលមានមនុស្សរាប់រយនាក់បានស្លាប់និងមនុស្សជាច្រើនអ្នកទៀតបានរងរបួសសម្ដេចបាបបានមានបន្ទូលថាទូលបង្គំជាខ្ញុំសូមថ្កល់ទោសចំពោះទង្វើដ៏គួរឲ្យរន្ធត់ទាំងនេះប្រឆាំងនឹងជីវិតមនុស្សហើយឈរក្នុងសាមគ្គីភាពជាមួយនឹងប្រជាជនប៊ូគីណាហ្វាសូទាំងអស់អំពើហិង្សាប្រដាប់អាវុធបានកើតមានឡើងជាញឹកញាប់នៅក្នុងប្រទេសនៅអាហ្វ្រិកមួយនេះហើយបានវាយប្រហារកាលពីថ្ងៃទី24ខែសីហាគឺជាការវាយប្រហារដ៏អាក្រក់បំផុតនេះឱកាសនោះសម្ដេចបាបក៏បានអធិដ្ឋានជូនរងគ្រោះនៅក្នុងឧបរវហេតុមួយនៅក្នុងប្រទេសប្រេស៊ីលដែលមានមនុស្សស្លាប់ចំនួន2នាក់និងរាប់សិបនាក់ទៀតបានរងរបួសដែលបណ្ដាលមកពីការបាក់កំពូលព្រះវិហារមួយនៅក្នុងកន្លែងដែលកំពុងតែមានមនុស្សជួបជុំគ្នាដើម្បីទទួលអំណោយពីព្រះសាគមក្រៅពីនោះសម្ដេចបាបក៏បានរំលឹកឡើងវិញនៅការព្រួយបារម្ភរបស់ទ្រង់ចំពោះប្រជាជនអ៊ុយក្រែនដែលបន្តរងការឈឺចាប់ក្រោមការបាញ់មីស៊ីលរបស់រុស្ស៊ីការអំពាវនាវសុំសន្តិភាពក្នុងដែនដីដ៏បរិសុទ្ធដោយរួមទាំងដំណើរទស្សនកិច្ចដ៏វែងឆ្ងាយរបស់ទ្រង់ចាប់ពីថ្ងៃទី2ដល់ថ្ងៃទី13ខែកញ្ញាឆ្នាំ2024មកកាន់ប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីបាពួហ្គីណេនិងទីម័រខាងកើតកម្ដៅផែនដីគម្រាមកំហែងតំបន់កោះប៉ាស៊ីហ្វិកក្នុងកំឡុងពេលនៃកិច្ចប្រជុំកំពូលមេដឹកនាំវេទិកាកោះប៉ាស៊ីហ្វិកលើកទី53នៅប្រទេសតុងហ្គាដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី23ដល់ថ្ងៃទី30ខែសីហាឆ្នាំ2024អគ្គលេខាធិការអង្គការសហប្រជាជាតិជាថ្មីម្ដងទៀតបានអំពាវនាវដល់សហគមន៍អន្តរជាតិឲ្យដោះស្រាយស្ថានភាពនៃរដ្ឋកោះតូចៗដែលងាយរងគ្រោះដោយការគំរាមកំហែងនៃការកើនឡើងកម្រិតទឹកសមុទ្រលោកអេនតូនីអូហ្គូទេរេសបានចែករំលែកការព្រួយបារម្ភជាយូរមកហើយអំពីភាពងាយរងគ្រោះនៃកោះនៅសមុទ្រប៉ាស៊ីហ្វិកលោកក៏បានបន្តបង្ហាញនូវការបដិញ្ញាចិត្តលើយុទ្ធនាការតស៊ូមតិទាមទារការលុបចោលបំណុលដែលជំពាក់ដោយប្រទេសទាំងនោះក៏ដូចជាការបង្កើតការចូលរួមពីប្រទេសអ្នកមានក្នុងការផ្តល់ហិរញ្ញប្បទានមូលនិធិអាកាសធាតុដើម្បីទូទាត់សងដល់រដ្ឋប៉ាស៊ីហ្វិកនិងជួយពួកគេសម្របខ្លួននឹងការគម្រាមកំហែងលោកក៏បានជំរុញឲ្យមានការយកចិត្តទុកដាក់នឹងការផ្សាំខ្លួនទៅនឹងការបំរែបំរួលអាកាសធាតុដោយលើកឡើងថានេះគឺជាកន្លឹះនៃការឆ្លើយតបនៅនឹងកន្លែងលោកអ្នកជាទីគោរពរាប់អានបទវិចារណកថារបស់វិទ្យុវ៉ារីតាអាស៊ីក្នុងថ្ងៃនេះស្ដីអំពីប្រសិនបើជួនដំណឹងរឿងរថយន្តខមប្រហែលជាមិនអស់នោះទេអគ្គនាយកដ្ឋានកាលពីប្រមាណឆ្នាំកន្លងទៅបានធ្វើមួយវគ្គនៅវិធានការក្តៅប្រឆាំងរថយន្តខមោនិងណូបដែលកិច្ចពុនប៉ុន្តែនៅមិនទាន់អស់ហើយក៏លេច
បាតុភិបថ្មីថ្មីជាបន្តបន្តរហូតដល់អគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិបានចេញសេចក្តីជូនដំណឹងថ្មីពាក់ព័ន្ធនឹងបញ្ហាប្រើប្រាស់រថយន្តដែលពាក់ស្លាកលេខនេះតាមសេចក្តីជូនដំណឹងដែលបានចេញជាសាធារណៈកាលពីថ្ងៃទី30ខែសីហាឆ្នាំ2024អគ្គនាយកដ្ឋានបានជូនដំណឹងដល់ស្ថាប័នពាក់ព័ន្ធកងឯកភាពចម្រុះក្រសួងការពារជាតិអគ្គបញ្ជាការដ្ឋាននិងគ្រប់ប្រភេទតបជំនាញទាំងអស់ថាក្នុងរយៈពេលចុងក្រោយនេះបាតុភិបអសកម្មមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់សង្គមសាធារណៈដូចជាបញ្ហាគ្រោះថ្នាក់ចរាចរណ៍ភាពក្រអឺតក្រទមពីសំណាក់អ្នកបើកបររថយន្តពាក់ស្លាកលេខខមមានជាហោហែហើយរហូតទទួលរងការរិះគន់ពីសាធារណជនជាពិសេសប៉ះពាល់ដល់កិត្តិយសនៃកងយុទ្ធពលខេមរភូមិន្ទទាំងមូលអគ្គនាយកដ្ឋានជំនាញនេះក៏បានបញ្ជាក់ដោយសង្កត់ធ្ងន់ថាអ្នកប្រើប្រាស់ត្រូវតែជាទាហានដែលមានសិទ្ធិពេញលេញដោយមិនអនុញ្ញាតឲ្យជនស៊ីវិលឬជនបរទេសប្រើប្រាស់នោះឡើយហើយការប្រើប្រាស់យានយន្តពាក់ស្លាកលេខចរាចរណ៍ខេមរភូមិន្ទត្រូវស្របតាមការកំណត់របស់ក្រសួងការពារជាតិចំពោះក្រុមហ៊ុនសហការវិនិយោគវិស័យការពារជាតិនានាក៏ត្រូវតែអនុវត្តដូចគ្នាក្នុងករណីដែលអនុវត្តការប្រើប្រាស់ផ្ទុយខុសពីខ្លឹមសារខាងលើអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសក្រសួងការពារជាតិនឹងចាត់វិធានការផ្លូវច្បាប់ជាធរមាននេះគឺជាសេចក្តីជូនដំណឹងចុងក្រោយដូច្នេះចាំមើលថាតើស្ថាប័នជំនាញនេះនឹងចាត់វិធានការយ៉ាងណាទៅលើក្រុមជនដែលយករថយន្តទាំងនេះមកប្រើប្រាស់ហើយបើកបរយ៉ាងទំនើងគ្មានច្បាប់ទម្លាប់នៅពេលខាងមុខក្រៅពីចាត់វិធានការខាងលើអ្នកបើកបរនិងអ្នកប្រើប្រាស់ហើយនោះស្ថាប័ននេះក៏គួរស្វែងរកប្រភពដែលនាំឲ្យពួកជននេះហ៊ានប្រើប្រាស់រថយន្តពាក់ស្លាកលេខកងកម្លាំងផ្ដេសផ្ដាសខុសភារកិច្ចទាំងនេះផងដែររឿងរថយន្តពាក់ស្លាកលេខកងកម្លាំងនេះមានយូរហើយតែនៅតែមិនទាន់ធ្វើបែកដែលគួរតែស្ថាប័ននេះដល់ពេលដែលត្រូវសម្អាតឲ្យអស់ហើយអគ្គនាយកដ្ឋាននេះគួរតែពង្រឹងនិងគ្រប់គ្រងរថយន្តពាក់ស្លាកលេខកងកម្លាំងឲ្យបានច្បាស់លាស់ហើយរាល់ការប្រើប្រាស់គួរមានការអនុញ្ញាតត្រឹមត្រូវមានភារកិច្ចច្បាស់លាស់ហើយគួរតែហាមប្រើជាលក្ខណៈឯកជនសរុបមកវិញសង្ឃឹមថាក្រោយការជូនដំណឹងនេះហើយចំណាត់ការផ្លូវច្បាប់នឹងតឹងរ៉ឹងលើជនល្មើសនឹងដាក់ចេញដើម្បីធានាថារថយន្តដែលបើកបរនៅលើផ្លូវពាក់ស្លាកលេខកងកម្លាំងគឺពិតជាកងកម្លាំងដែលមានច្បាប់មានការអនុញ្ញាតមានបេសកកម្មច្បាស់លាស់មិនមែនបរទេសក៏អាចបើកបានផ្ដេសផ្ដាសដូចពីមុននោះឡើយលោកអ្នកជាទីគោរពរាប់អានដោយសារតែពេលវេលាមានកំណត់ពីកម្មវិធីព័ត៌មានរបស់វិទ្យុ Veritas AC ក៏បានឈានចូលមកដល់ទីបញ្ចប់ផងដែរបាទនៅពេលនេះខ្ញុំបាទឆាក់ឡាំងរួមនឹងសហការីទាំងអស់នៅក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងៗនៅលើវិទ្យុ Veritas AC ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube OVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម